nguồn mình lý dây cốt education mình kết tí dùa xong chùm điệp chung bọc lọc nâng xa xa nô xa tầng ốc nay mới chạy một đô phía xa AII nâng xa là riêng on the trip American group xa khác hỏi bán trịp thả Đã mấy xong đồ tại đọc bọc lọc nâng xa xa nô xa lưu ca tu tu thay dịp bài cắm bọc bài hà nâng phía xa chạy nâng không phải để bên xa lá nâng cắt bằng thói cả bà phạm xa xa xót rưu chiếc viên cả bạc bọc nút dưỡng khả nhóm và mặc cả được platform đồ thông mấy cho làng E-wallet គឺ ជា ទម្រង់ នៃ ការ ទូទាត់ សាច់ ប្រាក់ តាម ប្រព័ន្ធ digital និង មាន សុវត្ថិ ភាព ដើម្បី ទទួល បាន នៅ platform នេះ សូម បុគ្គលិក និង សិស្សា និស្សិត ទាំង អស់ ចូល ទៅ កាន់ ជំហាន នីមួយ នីមួយ ដូច ខាង ក្រោម ជំហាន ទី 1 សូម យក បាន សម្គាល់ ខ្លួន របស់ លោក អ្នក ទៅ បើក គណនី E-wallet នៅ បញ្ចូល គណនី ឬ ផ្នែក គិតលុយ តាម មហាវិទ្យាល័យ នៅ ទូទាំង សាលា ឬ សាខា ទាំង 2 ជំហាន ទី 2 បន្ទាប់ ពី ទទួល បាន គណនី E-wallet សិស្សានុសិស្សនៅបុគ្គលិកអាចយកការរបស់ខ្លួនទៅស្កែនជាមួយការីដឺឬRFID reader ដើម្បីបញ្ចូលទឹកប្រាក់នៅចំនួនដែលអ្នកត្រូវការទូទាត់ចំណាយបន្ទាប់មកគ្រាន់តែចុចពាក្យថា Confirm សេការស្រេចហើយអ្នកក៏អាចចាប់ផ្ដើមដំណើរការទូទាត់បានហើយបន្ទាប់មកអ្នកអាចជ្រើសយកមុខម្ហូបអាហារឬប្រភេទនៃភេសជ្ជៈណាមួយដែលអ្នកត្រូវការរួចសូមយកការរបស់អ្នកទៅស្កែននៅលើការីដឺឬRFID reader នោះនឹងចេញនៅតម្លៃដែលអ្នកត្រូវទូទាត់ទូទាត់ប្រាក់ជាមួយ E-wallet ពិតជាមានភាពងាយស្រួល E-wallet ងាយស្រួលការប្រើប្រាស់និងប្រកបដោយសុវត្ថិភាព